ខ្ញុំដើមក្បាលគឺលើសេកអូយអូយរហូតបាត់អូយណាស់ផងណាគៀដេកស្រែកយំបាទបាទយើងនឹងទៅតែទីកន្លែងព្រមិតនេះគឺជាក្មេងរងគ្រោះដោយសារស្ត្រីម្នាក់តែងតួជាប្រុសនឹងចាក់សាំងដុតក្នុងរស់ក្រនរួយលួចលុយ 10,000 រៀលតែប៉ុណ្ណោះនៅក្នុងពេលនេះខ្ញុំបានសូមស្ថាបកំពុងពុះការឡាយផ្ទាល់ចេញពីមន្ទីរពេទ្យគន្ធបុប្ផាក្រុងសៀមរាបទាំងអស់ហើយក្នុងពេលនេះគឺមានលោកស្រីនឹមវណ្ណៈដែលជាកូនស្រីបង្កើតរបស់ជំទាវហ៊ុនសីណាតប្អូនសម្ដេចអាជូហើយលោកស្រីក៏ជាអ្នកគ្រប់គ្រងអង្គការមួយនៅខេត្តសៀមរាបដែរបាទហើយមកពីនៅផ្ទាល់ហើយមិនអាចយកក្មេងប្រុសនេះបើសិនជាក្រុមសុខាអនុញ្ញាតគឺយកទៅចិញ្ចឹមបើបាច់នៅឯអង្គការរបស់គាត់ដើម្បីឲ្យរៀនសូត្រហើយជាមួយគ្នាទីទៀតពីណាមិនអោតបងប្អូនដឹងព័ត៌មានបាត់ខែហើយគួរអាណិតអាសូរប៉ុន្តែយើងមកក្បែរក្មេងទីស្រែកយំរហូតដោយសារតែមុខរបួសឆេះបាទឆេះមួយចំហៀងខ្លួនរបស់បងប្អូនគឺខាងឆ្វេងពីមុខអូមកកាច់ឡើងអូមកអត់ទៅណា
កុំយោអូមើលកូនឲ្យល្អនោះនេះមកពេលឲ្យមកផ្ទៃទេកុំដាក់ចោលនេះហានពេកបាទឯណាមដែរលើថាក្មួយសុំនិយាយស្មោះត្រង់ហ្មងណាលើថានិយាយកូនគ្រូអូគេនិយាយចូលខ្ញុំចង់សួរពីជើងលោកគ្រូខាងខាងនេះខាងបបនេះខាងនេះអើអូយអត់អីនេះអត់ទេអត់ទេខ្ញុំសុំពីជើងលោកខាងក្នុងនេះអត់ទេខ្ញុំសុំពីជើងអូយអូយបាទដល់ទីហើយចាចាទៅដល់នេះទេខ្ញុំសុំពីជើងគាត់លោកគ្រូហើយខ្ញុំចង់សួរពីជើងបងអត់ទៅស្រីជន់តអ្នកទាំងអស់គ្នាដែលកំពុងទស្សនាការ live តរបស់ក្រុមការងារ FBTV ឥឡូវយើងបានមកដល់មន្ទីរពេទ្យគុណធៈបុប្ផាហើយក៏សូមអរគុណដល់លោកប្រធានមន្ទីរពេទ្យចាដែលលោកគ្រូបានយកចិត្តទុកដាក់ជាមួយនឹងការព្យាបាលក្មេងៗជាច្រើនយើងឃើញថាមិននេះយើងឆ្លងកាត់មកមិនមែនមានតែក្មេងម្នាក់ទេចានៅមន្ទីរពេទ្យគុណធៈបុប្ផាយើងឃើញហើយថាមន្ទីរពេទ្យគុណធៈបុប្ផាគឺផ្នែកសង្គ្រោះក្មេងៗតែម្ដងឥឡូវក្មេងដែលរងគ្រោះដោយការចាក់សាំងដុតពីជនដៃដល់កំពុងតែឈឺខ្លាំងយ៉ាគាត់ស្រែកយំរហូតតែម្ដងចាជំរាបសួរលោកគ្រូចាសួរបាទជំរាបសួរលោកបាយយន់ទីខ្ញុំសាស្ត្រាចារ្យយ៉ៃចន្ទនាបាទជាមន្ទីរទី8នៅជ័យវរ័នទី7ចាពួកក្មេងនេះមានអាយុ10ឆ្នាំហើយគាត់រលាកកម្រិតទី2បាទរលាកដល់ស្បែកជម្រៅទី2 20% ដោយសារមានជន់ល្មើសណាគាត់ចាក់សាំងដុតពីលើបាទហើយมันមានបញ្ហាធ្ងន់ធ្ងរទេក្មេងនឹងណាគឺអាចព្យាបាលជាទេចាគាត់ដល់សម្រាប់ពេទ្យរហូតឲ្យវាជាសះស្បែកនឹងទៅវិញទៅចាផលប៉ះពាល់បច្ចុប្បន្នឥឡូវហ្នឹងមានបញ្ហាអីខ្លះដូចលើប៉ះពាល់ដល់តម្រងនោមអត់មានទេបាទចាអត់មានប៉ះពាល់ដល់តម្រងនោមអត់មានប៉ះពាល់អីទេបាទខ្ញុំអត់ដឹងថាខាងណាគេនិយាយចឹងដែរតម្រងនោមមុខងារនៅធម្មតាទាំងអស់អត់ប៉ះពាល់ទេគាត់រលាកបាត់ជាតិទឹកចឹងទៅយើងបញ្ចូលសេរ៉ូមទៅយើងបញ្ចូល plasma ពួកបាត់ plasma plasma របៀបទឹកល្ងីចឹងណាខ្ញុំអត់មានប៉ះពាល់តម្រងនោមអត់មានប៉ះពាល់អីទេបាទក្មេងនឹងល្អទេអញ្ចឹងអាការៈនៃកន្លែងឆេះបានន័យថាផ្នែកខាងស្ដាំបាទដូចយើងឃើញចឹងដូចយើងឃើញកន្លែងដែលយើងតង់ស៊ីម៉ង់លើខាងមុខខាងអីហ្នឹងគឺកន្លែងហ្នឹង 20% នៃតួខ្លួនទាំងអស់បែករលាកហើយកម្រិតទី2រលាកបាទចាវិលត្រឡប់ថយក្រោយវិញដូចសារមិញនេះយើងបានបញ្ជាក់គ្នាពីរឿងក្មេងដែលរលាកចាំឲ្យលោកគ្រូធ្វើការបញ្ជាក់បន្តិចក្នុងមួយថ្ងៃចំនួននៃក្មេងចេញចូលហើយការព្យាបាលភាគច្រើនផ្នែកជំងឺអីដែរលោកគ្រូបាទជំងឺទាំងអស់ដោយបានឃើញយើងឃើញជំងឺនៅក្នុងទី8ទាំងអស់យើងមានក្មេងសម្រាប់ក្នុងទី8 1100នាក់ហើយស្ត្រីដែលសម្រាលហើយសម្រាប់នៅក្នុងទីពេទ្យ222អ្នកចឹងបូកទៅ1300អ្នកជាង1300អ្នកជួបការដល់1500អ្នកក្នុងមួយថ្ងៃជាបន្ទុកសម្រាប់នៅក្នុងទីពេទ្យហើយយើងមានផ្នែកកុមារជាមធ្យមគេមកពីគ្រោះជំងឺនៅក្នុងទីពេទ្យយើងជាមធ្យមពីមួយថ្ងៃពី1000ទៅ1200 1300នៅក្នុងនឹងយើងឲ្យសម្រាប់ពេទ្យ 20% អញ្ចឹងមួយថ្ងៃ200អ្នកចូលសម្រាប់ពេទ្យចេញពីទីពេទ្យវិញ200អ្នកដើម្បីចេញចូលដើម្បីរក្សាចំនួនក្រែដើម្បីយើងលៃលោកតាមចំនួនក្រែហើយទន្ទឹមនឹងយើងមានការផ្នែកសម្ភពសម្ភពក្នុងមួយថ្ងៃជាមធ្យមស្ត្រីមកពិនិត្យផ្ទៃពោះពី400ទៅ600អ្នកក្នុងមួយថ្ងៃហើយជាមធ្យមកើតពី70ទៅ100អ្នកដូចប្រសុំវិញកើត74អ្នកថ្ងៃសៅរ៍កើតយប់34អ្នកហើយយើងមានផ្នែកវះកាត់កុមារដូចជំងឺតាក់ទងវះកាត់បាក់ដៃបាក់ជើងពោះវៀនខ្នែងឬក៏ស្អីស្អីផ្សេងទៀតបុកផ្លើមឬក៏ស្អីជំងឺគ្រប់បែបយ៉ាងទាំងអស់តែលើកុមារមិនមកជុំវិញខេត្តហ្នឹងគឺគាត់មកមន្ទីរពេទ្យសៀមរាបជុំវិញខេត្តសៀមរាបមានខេត្តទីមានជ័យខេត្តឧដុង្គមានជ័យបាត់ដំបងពោធិ៍សាត់នេះគាត់មកជំងឺធ្ងន់ធ្ងន់ជាពិសេសគឺម្ដងទីពេទ្យយើងទទួលសេវាយើង
ហើយយើងមានការវះកាត់បេះដូងបេះដូងពីកំណើតក្នុងមួយថ្ងៃយើងវះ2យើងការវះ3ហើយនឹងមានផ្ជិតបេះដូងពីកំណើតតាមបញ្ចូលតសៃឈាមនឹងគឺមួយករណីទៀតអញ្ចឹងមួយថ្ងៃ3ទៅ4ករណីវះកាត់បេះដូងពីកំណើតដែលចំណាយថវិកាច្រើនទៅលើការវះកាត់បេះដូងចាបានន័យថាក្មេងតែងតែមានកើតមកមានបេះដូងប្រហោងអញ្ចឹងក្នុងមួយថ្ងៃយើងក្នុងមួយថ្ងៃនឹកជុំវិញមកស្រុកខ្មែរយើងដឹងចំនួនកើតប្រមាណក្នុងនោះមានភាគរយនៃជំងឺបេះដូងមានភាគរយនៃជំងឺផ្សេងផ្សេងទៀតកើតមកជាប្រមាណភាគរយដែរលោកខ្ញុំដឹងខ្ញុំអត់ដឹងទេណាព្រោះយើងស្រុកខ្មែរទាំងអស់យើងមិនអាចដឹងនឹងស្រុកខ្មែរគាត់ណាយ៉ាងហោចណាស់ក៏មាន1 2ករណីដែរមកមានចាតែចង់ឲ្យលោកគ្រូធ្វើការបញ្ជាក់តិចដោយសារជំងឺបេះដូងប្រហោងគឺជាជំងឺមួយដែលពិបាកដោយការវះកាត់តើភាគរយនៃការជោគជ័យបានកម្រិតប្រហែលដែរជោគជ័យគុណភាពនៃការវះកាត់សំបីតាមានក្រុមគេមកពីអាមេរិកគេសរសើរគ្រូពេទ្យខ្មែរយើងមានក្រុមមកពីស្វីសមកក្រុមមកពីបារាំងដែលគេមកបង្រៀនយើងយើងបើកនៅឆ្នាំ2000ប៉ុន្មាន2011យើងហាក់ operation យើងហ៎2011ហាក់ operation យើង operation ចាប់តាំង2011ចឹងឥឡូវ2019យើងវះបាន8ឆ្នាំក្រោយមកឥឡូវគ្រូពេទ្យខ្មែរអាចវះកាត់បានដោយខ្លួនឯងហើយគុណភាពនៃការវះកាត់ជោគជ័យដូចគុណភាពគេវះនៅប្រទេសស្វីសនៅប្រទេសអាមេរិកចាគឺក្រុមគ្រូពេទ្យពីអាមេរិកពី John Hopkins University ពី Zurich ពីប្រទេសបារាំងគេសរសើរគ្រូពេទ្យយើងណាស់ចាក្រោយពីការបង្រៀនទៅយើងអាចធ្វើដោយខ្លួនឯងនេះហើយជាគោលបំណងរបស់ Dr. Richner ដែលគាត់ចង់បានចង់ឲ្យបានគ្រូពេទ្យខ្មែរចេះចាបង្រៀនឲ្យចេះហើយអាចចេះបន្តទៀតទៅហើយបង្រៀនក្មេងតទៀតទៅនេះហើយជាគោលបំណងរបស់ Dr. Richner ដែលគាត់តែតែចង់បានចាអរគុណច្រើនលោកគ្រូនៅបទសម្ភាសន៍របស់ក្បាយចាទស្សនិកជនទាំងអស់គ្នាឥឡូវនេះខ្ញុំសូមជួបជាមួយនឹងលោកស្រីអបារងខេត្តសៀមរាបដែលគាត់បានអញ្ជើញមកដែរជាមួយនឹងលោកស្រីនឹមវណ្ណៈចាដែលជាប្អូនស្រីនឹមវណ្ណៈដែលជាកូនបង្កើតរបស់អ្នកម្ដាយហ៊ុនសីណាតចាហើយគាត់បានចេញទៅចិនហើយកាលពីម្សិលមិញថ្ងៃ27ត្រឡប់មកវិញហើយជំរាបសួរអ្នកបងចាឃើញថាមកក្នុងមន្ទីរពេទ្យដើម្បីមកមើលក្មេងដែលគាត់កំពុងតែមានបញ្ហាចាក់សាំងដុតពីជន់ដៃដល់ចាសូមអញ្ជើញបងស្រីមកខាងនេះចាឥឡូវនេះក្មេងឃើញថាមានអាការៈចាមានខាងមន្ទីរពេទ្យបានបញ្ជាក់ពីអាការៈគាត់ប៉ុន្តែហាក់បីគាត់ឈឺខ្លាំងព្រោះគាត់នៅក្មេងចាស់ស្រែករហូតចាថ្ងៃក្នុងថ្ងៃនេះដែរបងអញ្ជើញមកមានក្រុមការងារឲ្យមកផ្ដាល់យ៉ាងម៉េចដែរសម្រាប់ក្មេងដែរចាចាជំរាបសួរសាធិថ្មីនាងខ្ញុំមកនេះគឺក្នុងនាមលេខាធិការឋានប្រយុទ្ធប្រឆាំងការជួញដូរមនុស្សចាក្រោយពីយើងបានពិនិត្យឃើញទៅតាមទំព័របណ្ដាញសង្គមអញ្ចឹងក្រុមការងារខ្ញុំដែរមានក្រុមការងារអនុវត្តច្បាប់ដែលមានខាងស្នងការនគរបាលខេត្តជាប្រធានអញ្ចឹងការចល័យប្រជាប្រឆាំងការជួញដូរនោះក៏បានសាយជ្រាវទៅតាមបណ្ដាញសង្គមនោះហើយចុះមកដល់ទីនេះតែម្ដងហើយក៏បានជួបហើយក៏បានធ្វើការខ្វាត់ខ្លួនជនប្រព្រឹត្តហ្នឹងទៅចាហើយនៅពេលនេះដែលខ្ញុំមកនេះក៏លោកជំទាវជួបម្ដងរដ្ឋលេខាធិការក្រសួងមហាផ្ទៃហើយលោកជំទាវប៉ុនសំខាន់អគ្គលេខាធិការក្រសួងមហាផ្ទៃក៏លោកផ្ដាំផ្ញើនៅសួរសុខទុក្ខហើយក៏បានផ្ញើថវិកាចំនួនដើម្បីយកមកចូលរួមឧបត្ថម្ភដល់ក្មួយប្រុសនេះដែរចាហើយយើងឃើញថាមករយៈចុងក្រោយក៏មានឯកដំអភិបាលខេត្តពីភ្លាមភ្លាមនោះគឺឯកដំអភិបាលខេត្តក៏បានឲ្យនាយករដ្ឋបាលខេត្តហ្នឹងក៏មកតាំងយប់ភ្លាមហ្នឹងយកមកឧបត្ថម្ភជាមួយមលៀនដែរចា
ហើយនេះក្នុងនេះលោកស្រីហិនហាចប្រធានមន្ត្រីកិច្ចការនារីហើយគាត់ជាប្រធានក្រុមសហប្រតិបត្តិការនៃលេខាធិការធម្មប្រឆាំងការជួញដូរមនុស្សហើយលោកអៅម៉ៅប្រធានមន្ត្រីសង្គមកិច្ចដែលជាក្រុមការពារជនរងគ្រោះចាហើយនេះលោកស្រីឆេងវណ្ណាជាអនុប្រធានមន្ត្រីសង្គមកិច្ចហើយក៏មានក្រុមការងារមន្ត្រីសង្គមកិច្ចនេះជាច្រើនហើយមន្ត្រីការងារប្រកបការជីវៈក៏បានជួយចាក៏បានជួយមកជួយចាឥឡូវនេះយើលោកជំទាវយល់ឃើញយ៉ាងណាដែរនៅពេលដែលឃើញស្ថានភាពបែបហ្នឹងហើយទាំងវើលបោះជន់ដៃដល់ដែរបានធ្វើមកលើក្មេងគេហៅថាទៅតែអាយុ10ឆ្នាំតែប៉ុណ្ណោះចា10ឆ្នាំចាទង្វើនេះគឺយើងមិនអាចអោតឲ្យបានទេអញ្ចឹងហើយទើបយើងឃើញភ្លាមហ្នឹងឯកឧត្តមអបាខេត្តលោកបញ្ជាភ្លាមថាត្រូវតែមកជាបន្ទាន់ភ្លាមអញ្ចឹងបានយើងមកធ្វើការជាបន្ទាន់ហើយខាត់ខ្លួនថាជុតនេះជាព្រោះនេះគឺជាកិច្ចការពីពុកម៉ាចាចាទង្វើនេះគឺមិនអាចអោតឲ្យបានទេព្រៃផ្សៃចាចាចាគឺហិង្សាដោយចេតនាចាចាបាននេះថាមានបំណងចាអរគុណច្រើនឥឡូវបងប្អូនទាំងអស់គ្នាក្មេងគឺយំរហូតតែម្ដងតពន់មួយការខាត់នេះខ្ញុំឃើញថានេះខ្ញុំបានតកតងទៅខាងសមត្ថកិច្ចប៉ូលីសថាខាងសង្គមកិច្ចខាងប្រឆាំងជួញដូរមនុស្សចាបានខាត់ជន់ដៃដល់ក្រោយទីប្រព្រឹត្តហើយចាក្រោយមកយើងក៏បានប្រគល់ខេសហ្នឹងទៅឲ្យខាងព្រំបន្ទាត់ដែលមានស្រុកពួកហ្នឹងគាត់ធ្វើការដឹកនាំចាចាសូមអរបងស្រីជាសារមួយញ៉ាទៅបងប្អូនដែលកំពុងមើលការបង្ហាញជាសារមួយសម្រាប់ញ៉ាទៅបងប្អូនទាំងអស់គ្នាចាចាចាបងមុនចានឹងខ្ញុំសូមជំរាបជូនទៅបងប្អូនសាធារណជនក៏បងប្អូនប្រជាពលរដ្ឋទាំងអស់ដែរថាសូមកុំឲ្យប្រព្រឹត្តអំពើហិង្សាទៅលើកុមារពិសេសគឺកុមារថាហិង្សាក្នុងគ្រួសារនេះគឺជាអំពើមួយដែលមិនអស់អើបានទេចាកុមារគឺជាតំពាំងស្នងឫស្សីគឺជាមនុស្សដែលត្រូវបន្តវេននៅចំនួនក្រោយហើយបើយើងធ្វើអំពើហិង្សាទៅលើកុមារនេះគឺយើងមិនអាចអានឲ្យបានទេចាចាចាអរគុណច្រើនយើងទាំងអស់គ្នាគួរតែរួបរวมគ្នាដើម្បីទប់ស្កាត់លុបបំបាត់អំពើហិង្សាក្នុងគ្រួសារក៏ដូចជាទប់ស្កាត់នៃកិច្ចការពារកុមារទាំងអស់គ្នាចាចាអរគុណច្រើនចាអរគុណច្រើនចាបងប្អូនទស្សនិកជនទាំងអស់គ្នាដែលកំពុងទស្សនាការ live តរបស់ក្រុមការងារ FBTV ដែលកំពុងធ្វើការផ្សាយចេញពីមន្ទីរពេទ្យគន្ធបុប្ផានៅខេត្តសៀមរាបយើងឃើញថាឥឡូវនេះស្ថានភាពក្មេងលោកគ្រូពេទ្យបានបញ្ជាក់ឲ្យមិញប៉ុន្តែប្អូនប្រុសគឺនៅឈឺខ្លាំងចាឈឺខ្លាំងរហូតដល់យំរហូតតែម្ដងចាជំរាបសួរពូចាពូឈ្មោះអីដែរពឿនពូនចាពូជាឪពុករបស់ក្មេងរងគ្រោះណាបាទចាពូអាចរៀបរាប់ពីប្រវត្តិគ្រួសារអីបានខ្លះទេប្រវត្តិគ្រួសារសុំប្រសាសឲ្យលឺតិចណាពូសុំនិយាយអើពូអើបាទអើទុំអើអើគុំយំចាគឺក្មេងក៏ស្រែករកឪពុកគាត់រហូតចាព្រោះអីស្ថានភាពគាត់ឈឺចាព្រោះអាលៀកមកចាហៀងហ្នឹងបងប្អូនទាំងអស់ឃើញកន្លែងដែលអាលៀកនេះគឺហើមដល់មកចាហៀងទៀតផងចាហើយអញ្ចឹងឈឺខ្លាំងមែនតើចាហើយនេះអរគុណដែរខាងមន្ទីរពេទ្យដែលគាត់បានយកចិត្តទុកដាក់ធ្វើការព្យាបាលក្មេងគឺយំរហូតតាំងពីយប់មកដល់ស្មាហ្នឹងគឺយំរហូតមែនទេលោកពូព្រឹកមិញព្រឹកមិញយំរហូតណាបាទចាហើយ
ឮថាក្មេងជាក្មេងកំព្រាម្ដាយមានតែឪពុកទេមែនទេលោកពូបាទព្រោះសាពូទៅណាពូខូចស្លាប់បាត់ហើយស្លាប់បាត់ចាស្លាប់ប្រហែលឆ្នាំហើយលោកពូកូននេះទាន់បានមួយឆ្នាំលោកពូមានកូនប្រហែលអ្នកណា4 4អ្នកណោះបាទម្ដាយគាត់ស្លាប់ដោយសារអីដែរលោកពូឈឺឈឺណោះបាទចាគាត់ជាកូនទីប្រហែលដែរនៅក្នុងគ្រួសារណាចាចាកូនទី3កូនទី3អញ្ចឹងនៅមានកូនបើមួយទៀតណាបាទបើប្អូននេះទៀតប្អូនប្រុសឈ្មោះអីដែរលោកពូប្អូនពេនប្អូនពេនណាអាយុប្រហែលណា9ឆ្នាំបាទ9ឆ្នាំណាបាទឆ្នាំ9ឆ្នាំ10ឆ្នាំចាអឺឥឡូវនាងខ្ញុំសុំចាសុំជួបខាងលោកទៀងនឹមវណ្ណៈដោយសារថ្ងៃនេះគាត់បានអញ្ជើញមកដល់ក្រោយពីឃើញថាភ្ញាក់ផ្អើលតាមបណ្ដាញសង្គមភ្លាមលោកជំទាវនឹមវណ្ណៈគាត់បានគិតគូររហូតដល់បានឲ្យខាងប្រធានអង្គការកម្ពុជាកលបុតចាកម្ពុជាកលបុតចាឈ្មោះព្រោះចាបានតាក់ទងមកភ្លាមតាថាតើក្មេងមានស្ថានភាពយ៉ាងណាហើយបានព្យាយាមតាក់ទងជាមួយមន្ទីរពេទ្យរហូតមករហូតមកដល់ថ្ងៃនេះលោកជំទាវបានអញ្ជើញមកផ្ទាល់ហើយឃើញស្ថានភាពក្មេងបែបនេះតើលោកជំទាវយល់ឃើញយ៉ាងម៉េចជំរាបសួរខ្ញុំឈ្មោះនឹមវណ្ណៈជាប្រធានអង្គការសប្បុរសធម៌កម្ពុជាកលបុតកាលពីខ្ញុំដឹងដំណឹងតាម TV Facebook មកព្រាមហ្នឹងខ្ញុំមានអារម្មណ៍ថារត់ធុតមែនតើពីព្រោះអីដែលថាតែនិយាយមួយទៅគឺខ្ញុំអត់គ្រប់ត្រួតការលួចប្លន់ឬឆក់ផ្សេងផ្សេងនេះប៉ុន្តែក្មេងនេះវាក្រុម8-10ហើយប្រទេសយើងដែលក្រុមការដឹកនាំរបស់សម្តេចតេជោគឺស្រុកយើងមានច្បាប់អញ្ចឹងបើសិនជាមានបញ្ហាហ្នឹងគឺយើងរាយការណ៍ទៅក្រសួងសុខាភិបាលដាក់ទោសអានេះគាត់ព្រើនិយាយចំទៅគាត់ព្រើច្បាប់ព្រៃដាក់ទរនកម្មក្មេងអញ្ចឹងមិនត្រឹមតែវាយគឺថាដុតចាក់ទិញយកសាំងមកដុតហើយជាចំនួនមួយទៀតដែរពូជាចំនួនមួយតែពេលខ្ញុំបានដឹងខ្ញុំបញ្ជូនកូនចៅខ្ញុំមកជួយការខ្ញុំមកម្សិលមិញហើយមកតេតតអូមិនដឹងថាគាត់មានកូន4នាក់ហើយពូដូចជាអត់មានប្រពន្ធទេប្រពន្ធស្លាប់តាអញ្ចឹងមិនដឹងថាខ្ញុំឲ្យជំនួយការខ្ញុំមកមើលរងហើយខ្ញុំបានជួយលើគាត់ចំនួន200ដែរហើយនឹងខ្ញុំទុកលុយ1000នៅជំនួយការខ្ញុំដើម្បីមកមើលរងថ្ងៃហើយបើសិនជាគាត់សម្រេចចិត្តថាគាត់អត់មានសមត្ថភាពនឹងឲ្យកូនរៀនពោបចុកអីគឺគាត់អាចតតមកខ្ញុំបានហើយគាត់អាចទៅលេងបានចា៎ព្រោះខ្ញុំដឹងថាក្មេងវាយើងកាលណាយើងមានកូនច្រើនយើងខ្វះការអប់រំចឹងគ្នាលួចតែប៉ុន្តែបើយើងនៅតែប្រដៅចឹងធំឡើងវាអាចមានបញ្ហាទៅមុខទៀតអាចទៅទៀតទៅជាចោលទៅជាស្អីផ្សេងផ្សេងចឹងចឹងប៉ុណ្្នឹងកំពុងតែក្រាស់សកំពុងតែពេញតែយើងត្រូវអប់រំហីចឹងខ្ញុំសូមสนับสนุนទៅដល់បងប្អូនខ្មែរយើងទាំងអស់គ្នាមិនថាការវាយកូនការប្រដៅវាយកូននឹងវាអត់មានប្រសិទ្ធភាពទេហើយបើសិនជាវាលួចវាមានបញ្ហាផ្សេងផ្សេងយើងត្រូវតែអប់រំវាយើងអត់អាចមិនធ្វើតែគាត់មួយទេមានមនុស្សច្រើនផ្សេងទៀតដល់ចាំបើសាជាធ្វើអំពើហិង្សាលើគ្នាយើងរៀបការទៅសមត្ថកិច្ចទៀងភ្លាមមិនអាចឲ្យមានអំពើហិង្សាអញ្ចឹងតទៅទៀតទេព្រោះសកលយើងសម័យឥឡូវហើយគឺសម្ដែងដល់ចូលសន្តិភាពប៉ុណ្ណឹងអត់មានយើងត្រូវអំពើហិង្សាអំពើចង់ប្រៃសៃជាងទៀតទេអញ្ចឹងខ្ញុំសូមអរគុណហើយជួយបងផ្សាយព័ត៌មាននឹងតទៅទៀតដើម្បីគាត់ហើយជាពិសេសខ្ញុំចង់និយាយទៅខ្ញុំចង់យកក្មេងនឹងទៅម្ដងហ្មងចា៎អានេថាអបសម្បត្តិចិត្តសិនលោកជំទាវចង់យកក្មេងទៅមើលថែនៅមណ្ឌលនៅក្រៅពីព្យាបាលរួចដើម្បីឲ្យក្មេងបានរៀនបានញ៉ាំឆ្អែតនិងមានការព្រៀនបណ្ដៅល្អជាងនេះចា៎គឺអត់អាចទៅមុខបានទៀតចា៎ជាពិសេសបានសិក្សានឹងណែនាំបណ្ដៅហ្មងចា៎ចា៎ព្រោះខ្ញុំដឹងតែគាត់កូនច្រើនគាត់អត់មានពេលនឹងណែនាំមើលទេតែគាត់អាចទៅលេងកូនបាននឹងយកកូនទៅវិញបានចា៎ជាចុងក្រោយលោកជំទាវមានសារអីសម្រាប់ញ៉ាវទៅមហាជនក៏ដូចជាបងប្អូននៅក្នុងប្រទេសក៏ដូចជាក្រៅប្រទេសចំពោះការប្រើអំពើហិង្សាចា៎ជាចុងបញ្ចប់ខ្ញុំសូមផ្ញើសារទៅបងប្អូននៅក្នុងបណ្ដាញសង្គម Facebook របស់ទៅក្នុងក្រៅប្រទេស
បើសិនជាខ្ញុំនិយាយថ្ពងមកសំណូមពរថាបើសិនជាយើងអាចទៅជាកំណត់បានមានកូនមានកំណត់ចាយើងត្រូវទៅយកពេលវេលាផងយើងទៅមើលកូនបានគ្រប់មកយើងមានអត់មានសមត្ថភាពយើងកុំថាបង្កើតគ្នាមកចោលអញ្ចឹងចាហើយជាពិសេសទៅទៀតគឺសំណូមពរគឺឲ្យមានការអហង្សាបដៅកូនឬស្អីក៏ដោយគឺអត់ត្រូវការព្រមព្រឹងហង្សាទេចាសំណូមពរតែប៉ុណ្្នឹងទៅលើក្មេងឲ្យវាអត់ដឹងអីទេនិយាយទៅប៉ុន្តែខ្ញុំនិយាយមួយទៀតគឺខ្ញុំមិនគ្រប់ត្រួតការលួចប្លន់ក្នុងករណីផ្សេងៗទាំងអស់លួយផាន់គឺខ្ញុំអត់គាំទ្រប៉ុន្តែក្មេងប៉ុណ្ណឹងទីនេះស្រុកយើងមានច្បាប់យើងដាក់ទោសតាមច្បាប់របស់ស្រុកយើងចាសូមអរគុណចាចាអរគុណច្រើនចាលោកជំទាវនឹងបណ្ដាបានជួយថវិកា200មកលោកពូប៉ុន្តែ1000ទៀតគឺតម្កល់ចាតម្កល់សម្រាប់ជំនួយការរបស់គាត់មកមើលប្រចាំថ្ងៃដោយសារអីថវិកាទាំងអស់នេះគឺត្រូវឲ្យបានដល់ក្មេងហើយក្មេងក៏កំពុងត្រូវការដែរថវិកាសម្រាប់ព្យាបាលជាច្រើននឹងជាពិសេសនឹងការហូបចុកឲ្យគ្រប់គ្រាន់នឹងឯងចាជាប្រចាំថ្ងៃចាជំរាបសួរលោកពូឥឡូវនេះខ្ញុំសុំសួរលោកពូបន្តិចពូមានអារម្មណ៍យ៉ាងម៉េចដែរបើសិនជាគេនៅក្រោយពេលព្យាបាលរួចលោកជំទាវគាត់យកប្អូនប្រុសទៅមើលថែចានៅក្នុងមណ្ឌលនៅក្នុងអង្គការរបស់គាត់ដោយមានការរៀនសូត្រហូបចុកត្រឹមត្រូវលោកពូយល់ឃើញយ៉ាងម៉េចដែរយោឲ្យយោទៅណែបាទឲ្យយោទៅណោះបាទចាហើយលោកពូអាចទៅមើលបានថាឥឡូវលោកពូនៅកូនលោកពូអាចទៅមើលបានអញ្ចឹងបើសិនជាលោកពូឲ្យទៅថាយើងអាចធ្វើជាលិខិតមួយជាក់លាក់ពីព្រោះអីធម្មតាឯអង្ការគឺត្រូវយោទៅគឺត្រូវច្បាស់លាស់អញ្ចឹងណាចាពូអីគីឡូលោកពូអត់មានពេលមើលថែក្មេងណាមួយលោកពូជាមនុស្សប្រុសម្នាក់ឯងកូនច្រើនផងអញ្ចឹងណាអញ្ចឹងយើងវាពិបាកយើងមានក្រុមការងារសម្រាប់លោកជំទាវនៅខាងសង្គមគេក៏អញ្ជើញមកខាងលោកស្រីអាបារោងក៏អញ្ជើញមកខាងប្រធានទី8ក៏នៅនឹងចាអញ្ចឹងនិយាយថានៅយើងនៅនឹងទាំងអស់ហើយអញ្ចឹងយើងឃើញស្ថានភាពក្មេងគឺគាត់ពិបាកណាស់បងប្អូនទាំងអស់គ្នាដែលកំពុងទស្សនាព្រោះក្មេងយំរហូតចាព្រោះគាត់ឈឺខ្លាំងហើយនេះខ្ញុំមិនបន្ទោសឪពុកទេប៉ុន្តែក៏ជាការធ្វើប្រហែសដែរដែលយើងអត់មានការមើលថែគាត់ដិតដល់ចាហើយជាពិសេសនឹងការពង្រឹងការរៀនសូត្រគឺក្មេងគឺជាតំពាំងស្នងឫស្សីកាលណាយើងអត់មានការផ្ដល់ចំណេះដឹងឲ្យគាត់តាមការចូលសាលាតាមរូបភាពដែលយើងប្រដៅប្រដៅគាត់ហ្នឹងវាទៅជាក្មេងមានបញ្ហាអញ្ចឹងចាហើយបើសិនជាគាត់ធំទៅគាត់អាចមានបញ្ហាលើសហ្នឹងយើងក៏ពិបាកនឹងតនីខុសត្រូវដែរចាចាអញ្ចឹងហើយបើសិនជាបានទៅរៀនគឺល្អមែនតើអញ្ចឹងលោកពូយល់ព្រមឲ្យក្មេងទៅនៅអង្គការណោះកម្មយល់ព្រមណោះចាចង់នៅផ្ទះកូនឥឡូវកូនធ្វើការព្យាបាលសិនណាព្យាបាលសិនណាកូនបើចាំជាសិនណាកូនណាទៅរៀនណែកូនចង់ទៅរៀនណែលោកទៀចង់ទៅរៀនណែកូនរៀននៅសាលាកូនចង់ទៅហ៎ឡាយសាលានៅជិតផ្ទះនឹងឯងឡាកូនកណៅចង់ទៅរៀនណាកូនណាបានយ៉ាងខំប្រឹងជាបាលឲ្យជាហើយទៅរៀនណាកូនណាអើចាឡាកូនកណៅឥឡូវកូនឈឺខ្លាំងណាស់មែនទេកូនណាឈឺកន្លែងណាខ្លាំងកូននេះឈឺមុខណាកូនណោះអើអញ្ចឹងកូនចាអីយ៉ូចាអូយកូនអីយ៉ូឥឡូវចាំពេលកូនជាកូនទៅរៀនណាកូនណាអើចាបងប្អូនទស្សនិកជនទាំងអស់គ្នាអាណិតមែនតើហ្មងយំរហូតយំគឺគាត់ឈឺមែនតើចាចាញ៉ាំអីបានទេពូក្មេងញ៉ាំអត់បានទាំងអស់ហ្មងតែបន្តិចតែ
មិនញ៉ាំទឹកដោះគោអេតែតែយកយកអោវត់ទីអោវត់ទីយកអីកូនយកអីបាក់ទីផឹកទឹកផឹកទឹកអោសុំទឹកពូទឹកអត់ទេគេញ៉ាំអោមានផឹកនេះយកជាវាលើថាជនដៃដល់នោះជាសាច់ញាតិដែរហើយលោកពូអត់ទេអត់មែនសាច់ញាតិទេណោះបាទហើយឥឡូវព្រឹកមិញគេហៅពូទៅខាងប៉ូលីសគេចាត់ចែងយ៉ាងម៉េចហើយចំពោះជនដៃដល់វិញអត់បានទៅអត់តបានទៅទេណោះបានទៅចាអញ្ចឹងមកន័យថាជនដៃដល់នៅផ្ទះចិត្តពូដែរអត់ទេនៅឆ្ងាយនេះក្រិននៅឆ្ងាយដែរណោះនេះទៅផ្លូវចូលនោះចាហើយពូអាចប្រាប់ដំណើររឿងអីខ្លះហ៎ដបងឡើយពូពូពូអាចដឹងដំណើររឿងខ្លះហ៎ញ៉ាំទឹកហ៎កូនអត់អត់អត់ខ្មែរញ៉ាំទឹកសិនអត់ខ្មែរញ៉ាំទឹកសិនចាឲ្យឲ្យញ៉ាំទឹកបន្តិចសិនញ៉ាំទឹកហ៎កូននេះគាត់ជួយជួយជួយដាក់រូបតិចគាត់អាចបឺតទឹកបានពូអីក្តៅខ្លាំងចាក្តៅខ្លាំងចាបាត់យំកូនណាពូអាចដឹងដំណើររឿងអីខ្លះហ៎ពូចាបងប្អូនទស្សនិកជនទាំងអស់គ្នាយើងប្របនេះថាសំភ័យតោដោយសារនេះខ្ញុំគាត់តែចង់ដឹងព័ត៌មានខ្លះទេប៉ុន្តែបើតាមសមត្ថកិច្ចបច្ចៈនោះគឺប្អូនប្រុសបានទៅលួចលុយគេ10000រៀលទេចាហើយជនដៃដល់បានចាក់សាំងដុតដែរពូបាទចាក់សាំងដុតដុតសាំងប្រហែលដែរដឹងហ៎ពូដេញអត់ដេញចំនួនសាំងខ្ញុំចាហើយចាក់ភ្លៀងឃើញថាជនដៃដល់បាននាំក្មេងមកពីនាំទៅមណ្ឌលមណ្ឌលសុខភាពណាបាទចាហើយចំពោះពូពូយល់ឃើញយ៉ាងម៉េចដែរយល់ឃើញថាគេថានេះលួចប្រាក់គេទៅចាក់អុយបាទចាក់អុយគេជូនទៅពេទ្យមណ្ឌលខ្ញុំជិះម៉ូតូទៅតាមមើលទៅត្រេះត្រេះពងអស់ចាខ្ញុំនិយាយបាទរួចបាទទឹកភ្នែកមួយច្រោចាបាទចាទោះបីយ៉ាងណានេះខ្ញុំសូមអរគុណដល់លោកពូដែរដែលគាត់មិនប្រើអំពើហិង្សាជាមួយនឹងជនដៃដល់ព្រោះអីប្រទេសយើងមានច្បាប់ចាអញ្ចឹងហើយទុកឲ្យសមត្ថកិច្ចគាត់អ្នកវិនិច្ឆ័យចុះឥឡូវនេះបងប្អូនទស្សនិកជនទាំងអស់គ្នាដែលកំពុងទស្សនាការ live តរបស់ក្រុមការងារ ABTV យើងដូចជាអត់មានអីបន្ថែមទេហើយស្ថានភាពក្មេងលោកគ្រូថាអាចជួយសង្គ្រោះបានមិនបញ្ហាអីទេប៉ុន្តែគាត់ថាបច្ចុប្បន្នឥឡូវនេះនៅឈឺនៅឡើយទេចានៅឈឺខ្លាំងហើយជាមួយគ្នានោះលោកជំទាវនឹងម្នាក់ក៏បានឧបត្ថម្ភថវិកាក្មេងៗទាំងអស់ម្នាក់50000រៀលចាម្នាក់50000រៀលដែរចានៅក្នុងមន្ទីរពេទ្យនេះចានៅក្នុងរង្វង់នេះមិញហ្នឹងឃើញផ្ដល់ថវិកាដោយសារតែចូលមកហើយចាបងតូចនេះមានជំងឺអីដែរបងស្រីអលាកសួតណោះចានេះភាកច្រើនក្មេងគឺអលាកតងសួតអញ្ចឹងហើយយើងប្រយ័ត្នប្រយែងអានេះខ្ញុំចង់បញ្ជាក់បន្ថែមពីបញ្ហាហិង្សាទៅលើក្មេងបន្តិចបងប្អូនទាំងអស់គ្នាយើងដឹងហើយបច្ចុប្បន្នប្រទេសយើងមានច្បាប់ចាអញ្ចឹងហើយសូមឲ្យប្រជាពលរដ្ឋខ្មែរយើងទូទាំងប្រទេសមានការគោរពច្បាប់ចាបើក្មេងនឹងលួចលុយយើងត្រូវតែឲ្យសមត្ថកិច្ចជាអ្នកចាត់ចែងធ្វើការវិញយើងអាចទៅចាក់សាំងដុតឬក៏វាយក្មេងឬក៏ប្រព្រឹត្តអីមួយដែរជាអំពើហិង្សាទៅលើក្មេងនោះទេចាទស្សនិកជនទាំងអស់គ្នាដែលកំពុងទស្សនាការ live របស់ក្រុមការងារ ABTV យើងខ្ញុំសូមបិទបញ្ចប់ការ live ដោយសារយើងបានអស់ហើយហើយបើសិនជាបងប្អូនទាំងអស់គ្នាដែលចូលរួមឧបត្ថម្ភអាចតំណងលេខលោកពូមានលេខទូរស័ព្ទហ៎លោកពូ
មានលេខទូរស័ព្ទហ៎អូគាត់មានទូរស័ព្ទតាលពូលេខទូរស័ព្ទលពូលេខប្រហែលដែរលេខទូរស័ព្ទលពូលេខប្រហែលដែរអត់ដឹងទេហ៎អត់ដឹងលេខប្រហែលទេចាគាត់អត់ដឹងលេខប្រហែលទៀតចាឥឡូវបងប្អូនទាំងអស់គ្នាព្រោះអីឃើញ inbox មកច្រើនបើសិនជាឧបត្ថម្ភអីបើអាចចូលទៅ page SBTV page ផ្លូវការហ្នឹងយើងមានលេខការចល័យគឺលោកសវណ្ណសុខាអាចតំណាងទៅគាត់ដើម្បីផ្ដល់ជាថវិកាឬក៏ inbox ចូលនៅក្នុង page ផងដែរចា0773110606 ឬក៏0695311007ចាព្រោះអីប្រហែលថ្ងៃនេះយើងនៅធ្វើការងារនៅសៀមរាបក្រៅពីទទួលបានថវិកាហើយយើងនឹងនាំមកបកគលឲ្យក្មេងប្រុសផងដែរចាអរគុណទស្សនិកជនទាំងអស់គ្នាដែលកំពុងទស្សនាការ live របស់ក្រុមការងារយើងខ្ញុំសូមបិទបញ្ចប់ការ live បាទតាមនោះនិយាយទៅមកតាមនោះ